បាទសួស្តីបងនេះប្រាប់ពីរបៀប connect កាមេរ៉ាជាមួយនឹងទូរស័ព្ទរបស់ Fuji មិនថា Fuji ម្ដងមួយណាទេអានេះយើងប្រើដូចគ្នាតែឥឡូវខ្ញុំយក X100VI យកមកធ្វើការឧទាហរណ៍មកមើលទៅ OK អញ្ចឹងដំបូងយើងត្រូវក្នុងទូរស័ព្ទរបស់យើងយើងត្រូវមានកម្មវិធីរបស់ Fuji កម្មវិធីស៊េរីថ្មី X app នេះ Fuji X app Fuji Film X app OK អញ្ចឹងយើងប្រើ app ថ្មីឡើងប្រើ app ចាស់ហើយនេះអញ្ចឹងយើង download វាមកបន្ទាប់ពី download ហើយយើងចូលនៅក្នុង app ហ្នឹងមកអញ្ចឹងដល់ពេលដែលចូលមកដំបូងគឺវាចេញ interface បែបហ្នឹងចេញរូបរាងបែបហ្នឹងហើយយើងចុចពាក្យ pair new camera យើងចុចវាមកហើយយើងធ្វើទៅតាមលំដាប់លំដោយគេយើងអាចមើលនៅក្នុងនឹងបាននេះអញ្ចឹងបើកម៉ាស៊ីនមកទី1បន្ទាប់ពីបើកម៉ាស៊ីនហើយបើ X100VI វាមានកន្លែងចូល Bluetooth ផ្លូវកាត់យកមកដែលគ្រាន់តែចុច display នឹងឲ្យជាប់មកនេះអញ្ចឹង Bluetooth របស់វានៅលើនេះមកយើងចុចចូលមកវាឲ្យ pair ឲ្យ on Bluetooth ហើយបើ model ផ្សេងផ្សេងយើងចូលទៅ menu យើងយកគ្រាន់គេនេះនេះរូបនេះ តែដាក់ memory របស់បងដាក់បានទេ ហើយយើងអូសមកស្ដាំមកពាក្យថា Bluetooth smartphone setting យើងចុចចូលទៅនេះ តែគាត់ Type C ក៏ ឈប់ខ្ញុំលុបនេះចាស់សិនអញ្ចឹងនេះវាថ្មីហីឡើយមាន connection ទូរស័ព្ទមួយនេះហីតោះឥឡូវយើងបើក Bluetooth មកពីបើក Bluetooth ហើយនេះបើក Bluetooth on វាមកហើយបន្ទាប់បើក Bluetooth ហើយយើងចូល pairing registration ហ្នឹងមក OK pair ដូចគ្នា OK អញ្ចឹងឥឡូវវា pair ហើយនេះយើងមើលនៅលើនេះ iPhone 1101ហើយនៅលើនេះនៅទូរស័ព្ទយើងហ្នឹងវាចេញពាក្យ X100VI ដូចគ្នាហើយកន្លែងនេះ iPhone 1101ដូចគ្នាអញ្ចឹងពេលហើយយើងចុចregister ទៅ OK ពេល register ហើយវាចេញមកបែបហ្នឹងរូបរាងវាបែបហ្នឹងយើង connect ហើយហើយអញ្ចឹងបើយើងចង់យករូបយើងចុចកន្លែង get នេះចុចកន្លែង get ហ្នឹងទៅគឺវា direct connecting Wi-Fi ឲ្យយើងហើយនេះយើងអត់មានត្រូវការវាយ password ត្រូវការអីគ្រាន់តែចុចនេះ connect ហើយចឹងនៅពេលដែល connect ហើយវាលោតចូលកន្លែងរូប auto ហើយចឹងនៅពេលដែលកន្លែងចូលរូប auto ហើយយើងចុចអាយើង select រូបដែលយើងចង់យកហ្នឹងមកដូចខ្ញុំយកទី1អញ្ចឹងនេះអញ្ចឹងយើងមើលកន្លែងខាងក្រោមនេះបើសិនជាយើងចង់បានរូបច្បាស់យើងមិនបាច់យើងបិទអា resize ហ្នឹងមកតែរូបនៅពេលដែលយើងទាញយកគឺវាយើងយូរដោយសារតែវាបានមេទាំងអស់ថតមកបានមេកាបានស៊ីបានមេដូចជា40មេអីគឺវាទៀមទាយូរហើយ OK តែបើយើងចុច resize រូបហ្នឹងកាត់មេវា compress ហើយ quality រូបក៏វាកាត់ទៅតាមនោះដែរតែវាលឿន OK យើងចុច get មកចឹងចាំវាមកស្ទុះពេលវា download ហើយវាចូលទៅក្នុងរូបថតហើយ តែឃើញស្ថានភាពមុនសញ្ញា។